អូខេជំរាបសួរបងប្អូនអរគ្នាហើយជាពិសេសក៏ជំរាបសួរដល់គ្រូផងដែរបាទហើយថ្ងៃនេះខ្ញុំពិតជាសប្បាយរីករាយមែនទែនដែលបានមកអង្គុយនិយាយបកស្រាយអំពីប្រធានបទរបស់យើងគឺគ្រូបានដាក់សំណួរឲ្យថ្ងៃមុនហ្នឹងតើសកម្មភាពអ្វីខ្លះដែលយើងត្រូវធ្វើមុនពេលលក់និងកំពុងលក់ហើយនិងក្រោយពេលលក់បាទហើយពេលនេះបានរៀបចំទុកខ្លះខ្លះដែរខ្លាចផ្លេចបដូលបាទយ៉ាងហើយថ្ងៃនេះខ្ញុំសុំនិយាយអញ្ញាតា5នាទីចុះដើម្បីកុំឲ្យឆាប់ពេកហ្នឹងហើយតែទាំងជាមួយនឹងការលក់សម្រាប់ខ្ញុំផ្ទាល់បាទអញ្ចឹងសកម្មភាពនៃការលក់គឺមាន3ដែលគ្រូបានដាក់ឲ្យគឺទី1គឺមុនពេលលក់បាទអញ្ចឹងអាចចូលប្រធានបទតែម្ដងហើយតែទាំងជាមួយនឹងសកម្មភាពនៅមុនពេលដែលយើងមុនពេលលក់បាទអញ្ចឹងមុនពេលលក់យើងទី1បាទទី1គឺយើងត្រូវសិក្សាអំពីផលិតផលនិងសេវាកម្មរបស់យើងគេថាយើងមានផលិតផលអីហើយសេវាកម្មអ្វីដែលយើងនឹងដាក់ឲ្យអតិថិជនប្រើប្រាស់ឬក៏លក់ហ្នឹងឯងបាទអញ្ចឹងគឺយើងត្រូវសិក្សាឲ្យច្បាស់ថាតើផលិតផលរបស់យើងនឹងមានអត្ថប្រយោជន៍យ៉ាងម៉េចខ្លះមានគុណសម្បត្តិនិងគុណវិបត្តិអីខ្លះយើងត្រូវសិក្សាអស់តែទៅជាមួយសេវាកម្មក៏ដែរថាសេវាកម្មរបស់យើងនឹងអាចប្រើអាចផ្ដល់អតិថិជនបែបណាហើយក្នុងលក្ខខណ្ឌយ៉ាងម៉េចអញ្ចឹងអញ្ចឹងនៅពេលដែលយើងសិក្សាជាមួយនឹងផលិតផលរបស់យើងបានច្បាស់វាជាភាពងាយស្រួលមួយនៅពេលដែលយើងផលិតណានៅពេលដែលយើងប្រម៉ូតឬក៏ផ្សព្វផ្សាយទៅកាន់អតិថិជនមានថាយើងច្បាស់ហើយទោះគេសួរអីមកក៏យើងឆ្លើយចេញដែរទោះគេសួរតាក់ទងជាមួយនឹងផលិតផលរបស់យើងបើសិនជាយើងឆ្លើយចេញទេហើយវាជាបញ្ហាមួយដ៏ធំដែរបើសិនជាយើងគេសួរមកហើយយើងឆ្លើយចេញអតិថិជនយើងអាចងាករេអាចទៅរកអ្នកផ្សេងដែលគេអាចឆ្លើយច្បាស់ជាងយើងតែជាមួយផលិតផលអីចឹងទេបាទអញ្ចឹងការដែលយើងស្គាល់ផលិតផលរបស់យើងច្បាស់ហ្នឹងគឺវាពិតជាសំខាន់មែនទែនតែដល់មួយសេវាកម្មថាយើងមានសេវាកម្មអីខ្លះយើងប្រើសេវាកម្មរបស់យើងប្រើពីពេលណាដល់ពេលណាពីម៉ោងប្រហែលដល់ម៉ោងប្រហែលហើយសម្រាប់ផលិតផលរបស់យើងមានគុណប្រយោជន៍អ្វីខ្លះអត្ថប្រយោជន៍អ្វីខ្លះឬក៏សក្តានុពលអ្វីខ្លះអីចឹងទៅអញ្ចឹងតែទៅជាមួយនឹងការស្វែងយល់ពីផលិតផលហើយសេវាកម្មហ្នឹងវាសំខាន់មែនទែនហើយនៅពេលដែលយើងស្វែងយល់វាច្បាស់ហើយយើងងាយស្រួលក្នុងការបកស្រាយទៅកាន់អតិថិជនអញ្ចឹងណាបាទអានឹងចំណុចទី1នៅក្នុងចំណុចនៅក្នុងរំងមួយបាទមុនពេលលក់អញ្ចឹងហើយតទៅជាមួយនឹងចំណុចទី2យើងត្រូវស្គាល់ទីតាំងនិងតម្លៃអញ្ចឹងថាអានេះបើសម្រាប់ចំណាក់ទ្រពខ្ញុំនិយាយពីចំណាក់ទ្រពយើងត្រូវស្គាល់ទីតាំងឲ្យច្បាស់ឬក៏បើយើងនិយាយពីផលិតផលយើងក៏ត្រូវស្គាល់ទីតាំងរបស់ក្រុមហ៊ុនដែរតែក្រុមហ៊ុនយ៉ាងណាយ៉ាងណាបើយើងស្គាល់វាភាពងាយស្រួលតែទាំងជាមួយនឹងស្គាល់ទីតាំងឲ្យច្បាស់លាស់បាទភូមិសាស្ត្រនឹងយ៉ាងម៉េចទីតាំងនឹងមានចម្ងាយប្រមាណគីឡូទីតាំងភូមិសាស្ត្រនេះជាតំបន់អីគេតំបន់អភិវឌ្ឍសេដ្ឋកិច្ចឬក៏តំបន់ធម្មតាឬក៏តំបន់គេគ្រោងអភិវឌ្ឍគម្រោងអីមួយអញ្ចឹងទៅវាមានសក្តានុពលអីខ្លះអញ្ចឹងយើងត្រូវសិក្សាពីតំបន់ឬទីតាំងហ្នឹងឬក៏បើនិយាយពីផលិតផលវិញគឺយើងស្គាល់ក្រុមហ៊ុននឹងមកពីប្រទេសណាផលិតផលរបស់ប្រទេសណាវាមាន credit មាន standard ក្នុងការផលិតយ៉ាងម៉េចអីចឹងទៅចឹងនៅពេលដែលយើងស្គាល់ទីតាំងហើយយើងងាយស្រួលក្នុងការប្រម៉ូតតែតិជនដូចខាងចំណាក់ទ្រពតិជនសួរមកយើងអាចប្រាប់អូបងផ្លូវនេះចូលពីនេះទៅប្រមាណម៉ែត្រប្រមាណគីឡូអីចឹងទៅយើងអាចប្រាប់គាត់ច្បាស់តែទៅមួយតម្លៃហ្នឹងក៏យើងត្រូវសិក្សាច្បាស់ដែរពេលខ្លះយើងមានផលិតផលច្រើនក្នុងការលក់តែយើងអត់ច្បាស់ក្នុងតម្លៃពេលខ្លះពេលគេសួរមកយើងត្រូវឆែកអីទៅវាចំណាយពេលយូរចេះតែទៅមួយតម្លៃវាក៏ជាការដែលយើងត្រូវតែច្បាស់ដែរគឺថាផលិតផលយើងលក់មិនមែនមានតែមួយមុខទេអញ្ចឹងវាមានតម្លៃខុសៗគ្នាដូចជាដីក៏ដែរដីលោវាមានច្រើនលោនឹងតែចឹងមកចំណាក់ទ្រពផ្ទះល្វែងដែរវាមានទៅតាមប្រភេទដែលចំណាក់ទ្រពដែរកន្លែងណាតម្លៃហ្មងផ្លូវកែងផ្លូវត្រង់ផ្លូវបដាយក្រោយខាងក្រោយផ្លូវតលអីវាមានតម្លៃយ៉ាងម៉េចយ៉ាងម៉េចនៅពេលដែលយើងស្គាល់តម្លៃច្បាស់តិជនគាត់ចង់បានតម្លៃយ៉ាងម៉េចក៏យើងនៅថាអាចផ្ដល់ឲ្យគាត់បានដែរអាចវាបានទៅតាមពួកតិជនរបស់យើងគាត់មានលទ្ធភាពរបស់គាត់ដែរអញ្ចឹងពេលខ្លះគាត់ចង់បានតម្លៃយ៉ាងម៉េចយើងអាចណែនាំគាត់ទៅកាន់កន្លែងដែរគាត់ចង់បានហ្នឹងព្រោះយើងដឹងតម្លៃស្រាប់អញ្ចឹងណាបាទតែនឹងមួយទៀតតម្លៃ promotion តម្លៃ promotion ហ្នឹងក៏យើងត្រូវសិក្សាដែរថា promotion របស់យើងថាផលិតផលរបស់យើងហ្នឹងមាន promotion ឬក៏អត់ហើយ promotion របស់យើងនឹងមានចាប់ពីថ្ងៃណាដល់ថ្ងៃណាតែពេលដែលយើងដឹង promotion ច្បាស់យើងក្នុងនិយាយ promotion គឺសំខាន់មែនទែនវាជាចំណុចមួយដែលធ្វើឲ្យអតិថិជនយើងជ្រួលជ្រើមអញ្ចឹងថាគាត់ពួក
ូកញ្ជ្រោលណាគឺនៅពេលដែលផលិតផលមួយលក់ក្នុងតម្លៃ 100% បើសិនជាមាន promotion 50% ឬក៏ 40% តិចជនគាត់ជាចង់បានក្នុងតម្លៃហ្នឹងអញ្ចឹងយើងត្រូវដឹងថាតិ promotion នៅក្នុងផលិតផលឬក៏ចំណាយទ្រព្យរបស់យើងវាមាន promotion ប្រមាណភាគរយចាប់ពីថ្ងៃណាដល់ថ្ងៃណាយើងត្រូវប្រាប់យើងត្រូវស្វែងយល់ឲ្យច្បាស់លាស់ស្វែងយល់ឲ្យដឹងថា promotion ហ្នឹងមានរយៈពេលប្រមាណថ្ងៃយើងងាយស្រួលក្នុងប្រាប់អតិថិជនថាអឹងបងបាញ់ promotion ចាប់ពីថ្ងៃនេះដល់ថ្ងៃនេះបើសិនជាបងទៅមិនទាន់ promotion អាចមានការខាតបង់ឬក៏បើសិនជាយើងទិញក្នុង promotion យើងអាចមានការចំណេញច្រើនលទ្ធផលបើសិនមកឯងទិញតាន់ promotion ឬក៏3ថ្ងៃឬក៏មួយសប្តាហ៍ហ្នឹងបងអាចទទួលបានក្នុងតម្លៃហ្នឹងបើសិនជាផុតពេលហ្នឹងបងឯងអាចចំណាយតម្លៃលុយពេញអញ្ចឹងអាចមានការខាតបង់ឬក៏អស់ចំណាយអស់ច្រើនអញ្ចឹងទេអញ្ចឹងហើយអតិថិជនយើងគឺចង់បានកន្លែងហ្នឹងអតិថិជនរបស់យើងគឺសូម្បីតែយើងផ្ទាល់ក៏ចង់បានកន្លែងហ្នឹងដែរព្រោះតម្លៃ promotion ឯណាក៏ចង់បានដែរព្រោះយើងអាចចំណាយតិចហើយបានផលិតផលមួយដូចគេដែរអញ្ចឹងឬក៏និយាយថាចំណាយទ្រព្យយើងអាចបានផ្ទះមួយល្វែងឬក៏ដីមួយឡូដូចគេដែរតែយើងចំណាយលុយខុសគ្នាសឹងតែពាក់កណ្ដាលឬក៏ពាក់កណ្ដាលតែម្ដងអញ្ចឹងហើយជាកត្តាមួយដែលយើងងាយស្រួលក្នុងជាមួយអតិថិជនអញ្ចឹងហ្នឹងតើតើមួយតម្លៃ promotion ហើយមួយទៀតយើងត្រូវសិក្សាថាផលិតផលឬក៏អាចណទ្របរបស់យើងនិយាយពីផលិតផលផលិតផលរបស់យើងយើងត្រូវសិក្សាពីសេវាកម្មសេវាកម្មយ៉ាងម៉េចសេវាកម្មអ្វីខ្លះដែលយើងអាចផ្ដល់អតិថិជនដូចជាមានអ្វីខ្លះដឹកជញ្ជូនជាមួយសេវាកម្មដឹកជញ្ជូនអញ្ចឹងណាឬក៏សេវាកម្មក្នុងការធ្វើជូនឧទាហរណ៍ថាអ្នកខ្លះគាត់មានលក់ screen លក់ screen ទូរស័ព្ទអីចឹងទៅឬក៏អ្នកខ្លះមានលក់ជាផលិតផលផ្សេងផ្សេងអញ្ចឹងសេវាកម្មអាចថាទិញ screen មានការថែមជូននៃការបិទជូនបិទជូនមកស្អាតបើបិទមិនស្អាតទេបកបិទថ្មីឲ្យឬក៏សងលុយវិញអានេះជាសេវាកម្មមួយដែលយើងត្រូវស្វែងយល់ឲ្យច្បាស់ថាតើសេវាកម្មអ្វីខ្លះដែលយើងមានហើយយើងត្រូវផ្ដល់អ្វីខ្លះឲ្យអតិថិជនតែមួយសេវាកម្មអីបើសិនជានេះតើតើមួយលទ្ធផលបើសិនជាជាមួយចំណាក់ទ្រពតើតើមួយសេវាកម្មសេវាកម្មវាមានច្រើនក្នុងការរត់ប្លង់ក្នុងការកាត់ប្លង់ហើយក្នុងការឧទាហរណ៍ថាតេជុនគាត់អត់ស្គាល់ទីតាំងរបស់យើងទេអញ្ចឹងយើងអាចតាក់ទងតាមលេខទូរស័ព្ទណាត់គាត់ទៅកន្លែងណាមួយហើយជូនគាត់ហ្នឹងជាសេវាកម្មមួយដែរយើងជូនគាត់ទៅមើលទីតាំងរបស់យើងផ្ទាល់កាត់បន្ថយការចំណាយរបស់តេជុនតេជុនអាចជាងាគាត់អាចស្វែងរកកន្លែងទីតាំងរបស់យើងទៅគាត់អាចចំណាយពេលច្រើនឬក៏លុយច្រើនទៅលើការធ្វើដំណើរអញ្ចឹងបើសិនយើងមានសេវាកម្មហ្នឹងគាត់ចំណេញបានកន្លែងហ្នឹងអញ្ចឹងអតិជនក៏ចង់បានដែរកន្លែងហ្នឹងអញ្ចឹងតែទៅមួយសេវាកម្មនេះមកយើងកន្លែងហ្នឹងក៏ជាចំណុចមួយដែលយើងត្រូវសិក្សាច្បាស់ថាយើងអាចធ្វើឲ្យខ្លះសម្រាប់អតិជនមុនពេលដែលគាត់ទិញនៅអ្វីដែលយើងកំពុងលក់ផលិតផលរបស់យើងឬក៏អចលនទ្រព្យរបស់យើងហ្នឹងឯងបាទហ្នឹងសម្រាប់អតិជនអូខេមួយទៀតយើងត្រូវយល់ច្បាស់ពីអត្ថប្រយោជន៍នៃផលិតផលឬក៏អាចណត្រូវរបស់យើងអត្ថប្រយោជន៍ដែលអតិជននឹងទទួលបាននៅពេលដែលគាត់ទិញរួចហើយអញ្ចឹងអញ្ចឹងទី1ថាផលិតផលរបស់យើងនេះនៅពេលដែលអតិជនគាត់ទិញទៅគាត់នឹងទទួលបានអ្វីខ្លះគាត់ទិញទៅនឹងគាត់ផលិតផលរបស់យើងប្រកបអត់ថាគាត់នៅពេលដែលគាត់ទិញទៅនឹងគាត់នឹងទទួលបានអត្ថប្រយោជន៍ដែលគាត់ចង់បានច្បាស់អត់ថាគាត់ទិញទៅគាត់នឹងចំណេញចំណត្រូវក៏ដែរច្បាស់អត់ថាគាត់នឹងទិញពីយើងរួចហើយគាត់នឹងទទួលបានផលចំណេញនៅក្នុងរយៈពេលណាមួយដែលយើងកំណត់ឬបើសិននិយាយពីផលិតផលថាគាត់ទិញហើយគាត់ប្រើហ្នឹងវាមានគុណភាពពិតប្រាកដទៅតាមតម្លៃនៃផលិតផលរបស់យើងអត់អញ្ចឹងណាអញ្ចឹងហើយកន្លែងនេះហើយដែលយើងត្រូវស្វែងយល់ឲ្យច្បាស់លាស់ពីអត្ថប្រយោជន៍នៃផលិតផលរបស់យើងបើពេលខ្លះផលិតផលរបស់យើងមិនល្អអត់មានអត្ថប្រយោជន៍ឬក៏គេថាគុណភាពអន់គុណភាពមិនមានគុណភាពសម្រាប់អតិថិជនវាគឺជាការខាតបង់មួយដ៏ធំគាត់ទិញហើយគាត់ចំណាយលុយហើយគាត់ប្រាថ្នាថ្ងៃក្រោយយើងអាចបាត់បង់អតិថិជនម្នាក់ហ្នឹងឬក៏អាចខូចឈ្មោះគាត់អាចផ្សព្វផ្សាយទៅអ្នកផ្សេងទៀតអញ្ចឹងហើយនេះគឺយើងត្រូវសិក្សាច្បាស់ពីអត្ថប្រយោជន៍ដែលគាត់នឹងទទួលបានហើយគាត់នឹងទទួលបានពីយើងអញ្ចឹងណាតែតាំងនេះមួយអត្ថប្រយោជន៍ឬក៏អញ្ញាពីអចនាត្រម្ដងថាប្រយោជន៍ដែលគាត់នឹងទទួលបានក្រោយពីគាត់ទិញដីលើឬក៏ទិញផ្ទះលែងផ្ទះវិឡាយអញ្ចឹងទៅឧទោថាគាត់ទិញផ្ទះទិញផ្ទះហ្នឹងតែឲ្យតែគាត់ទទួលបានគាត់ងាយស្រួលអញ្ចឹងថានៅពេលគាត់ទិញគាត់ងាយស្រួលគាត់បង់លុយតិចគាត់អាចចំនួនមួយធនាគារបានគាត់អាចបង់តាមអ្នកការហើយគាត់ឬក៏គាត់អាចជួលផ្ទះហ្នឹងឲ្យគេតែប្រយោជន៍របស់គាត់គាត់អាចជួលផ្ទះហ្នឹងឲ្យគេគាត់មានចំណូល
ចំណូលរបស់គាត់អាចយកទៅបង់នៅធនាគារអញ្ចឹងគាត់កាត់ថយការចំណាយហើយគាត់ចំណេញទៀតអញ្ចឹងនៅពេលដែលអតិថិជនគាត់មកទិញរបស់យើងហើយគាត់ចំណេញអញ្ចឹងមានន័យថាគាត់ប្រកាសជាគិតមកលើយើងច្រើនមានថាគាត់ត្រូវពិចារណាមើលថាគួរទៅទិញឬអត់នៅពេលដែលគាត់ទិញហើយគាត់អាចមានឱកាសចំណេញចាសុំឲ្យតែយើងផ្ទាល់ក៏ចង់ទិញដែរផលិតផលក៏ដែរផលិតផលគាត់ទិញហើយតម្រូវការរបស់គាត់ឧទាហរណ៍ថាគាត់ចង់អាបានអាវមួយឬក៏ស្បែកជើងមួយគូដែលស្អាតហើយតម្លៃធូរថ្លៃអញ្ចឹងហើយយើងត្រូវសិក្សាថាស្បែកជើងយើងមានគុណភាពយ៉ាងម៉េចមិនប៉ុន្តែយើងត្រូវប្រាប់ទៅតាមតម្លៃដែលអតិថិជនចង់បានយើងមើលអតិថិជនដែរថាអតិថិជនយើងនៅក្នុងកម្រិតអតិថិជនបែបណាជាអតិថិជនដែលខ្ពស់និយាយថាអតិថិជនលំដាប់មានលំដាប់មធ្យមលំដាប់ខ្ពស់លំដាប់ទាបអញ្ចឹងដែរចិត្តអតិថិជនខ្លះគាត់អត់ខ្វល់ពីតម្លៃខណៈរបស់ល្អអញ្ចឹងយើងត្រូវមានផលិតផលបែបណាសម្រាប់ប្រជាជនបែបហ្នឹងប្រជាជនខ្លះគាត់ត្រូវការតម្លៃមធ្យមរបស់ដែលគាត់ប្រើក៏គុណភាពមធ្យមដែរអញ្ចឹងយើងត្រូវមានផលិតផលបែបណាសម្រាប់ប្រជាជនបែបហ្នឹងប្រជាជនខ្លះគាត់ត្រូវការតម្លៃទៀតប៉ុន្តែប្រជាជនពាក្យច្រើនត្រូវចង់បានតម្លៃទៀតហើយផលិតផលក៏ចង់បានគុណភាពល្អទៀតអញ្ចឹងអានេះជាការដែលយើងសិក្សាវាប្រជាជនស្មីតែយើងក៏បែបហ្នឹងអញ្ចឹងប៉ុន្តែគាត់ថាពេលខ្លះយើងត្រូវតែបកស្រាយច្បាស់ថាផលិតផលរបស់យើងហ្នឹងវាមានគុណភាពទៅតាមតម្លៃហ្នឹងហើយវាពិតប្រាកដអត់ថាគេទិញហើយគេនឹងប្រើប្រាស់បានតាមអ្វីដែលគេចង់បានអញ្ចឹងតែពេលដែលអតិថិជនទិញទៅហើយគាត់ពេញចិត្តគាត់សប្បាយចិត្តគាត់ឃើញថាគុណភាពវាល្អមែនគាត់ទិញតែគាត់ចំណេញមែនគាត់ទិញផ្ទះគាត់ទិញវិឡាទៅគាត់ជួលបានមែនគាត់ទិញហើយវាឡើងថ្លៃមែនជាចំណុចដ៏ពិសេសមួយនៅក្នុងការតំណែងមួយអតិថិជនដែលគាត់ថ្ងៃក្រោយគាត់អាចផ្សព្វផ្សាយតំណែងហ្នឹងទៅកាន់អតិមិត្តភក្តិរបស់គាត់ឬក៏បងប្អូនរបស់គាត់ឬក៏គាត់អាចជួយប្រម៉ូទយើងថែមទៀតមានថាគាត់អាចទិញបន្ថែមទៀតផលិតផលយើងអាចមានច្រើនជាងគាត់អាចទិញតគាត់អាចទិញទុក2 3កន្លែងអញ្ចឹងទៅឬក៏ផលិតផលយើងគាត់អាចទិញទុក2 3សម្រាប់ប្រើប្រាស់អញ្ចឹងទៅនឹងស្មាមចំណុចទី1ហើយខ្ញុំសូមបញ្ចប់ចំណុចទី1នៅអាហ្នឹងសកម្មភាពនៃយើងមុនពេលលក់អញ្ចឹងខ្ញុំសុំតែប៉ុណ្្នឹងហើយចូលចំណុចទី2ពេលយើងកំពុងលក់បាទចំណុចទី2ពេលយើងកំពុងលក់អញ្ចឹងពេលដែលយើងកំពុងលក់យើងត្រូវធ្វើអីខ្លះអញ្ចឹងក្រោយមុនពេលលក់យើងស្វែងយល់ផលិតផលយើងរួចរាល់អស់ហើយឃើញណាយើងស្វែងយល់ពីព័ត៌មានតាក់ទៅជាមួយផលិតផលឬក៏ចំណាត់ទ្របយើងរួចអស់ហើយអញ្ចឹងពេលដែលយើងកំពុងលក់យើងត្រូវធ្វើការខ្លះតំណាក់តំណងទៅអតិថិជនទៅការផុសទៅការអីហ្នឹងពេលខ្លះចាំអតិថិជនតាក់ទងមកតែមិនងាយទេអតិថិជន100តាក់ទងមកតែមួយការប្រម៉ូទមិនស្រួលហ្នឹងទៅវិញបាត់ទៀតអញ្ចឹងហើយតាក់ទងការតំណងទៅអតិថិជនយើងត្រូវតាក់ទងទៅអតិថិជនមុនអាចជាកំហុសរបស់យើងយើងចាំអតិថិជនតាក់ទងមកអញ្ចឹងមិនងាយមានទេតិចជាងពេលខ្លះគាត់អត់ទាន់ត្រូវការអ្វីដែលយើងលក់ទេប៉ុន្តែពេលយើងតាក់ទងទៅគាត់អាចចាប់អារម្មណ៍គាត់អាចចាណាមើលអញ្ចឹងទៅអញ្ចឹងនេះជាទីសាសក្នុងការលក់មួយអញ្ចឹងយើងត្រូវការតាក់ទងទៅអតិថិជននៅពេលដែលយើងតាក់ទងទៅអតិថិជនយើងយុទ្ធសាស្ត្រមួយក្នុងការប្រម៉ូទបើសិនយើងតាក់ទងទៅគាត់ហើយយើងបោះផលិតផលយើងឲ្យគាត់តែម្ដងយើងណែនាំពីផលិតផលរបស់យើងតែម្ដងខ្ញុំជឿថាមិននោះ100ស្ដាប់យើងតែ5នាក់ឯងឬក៏3 4នាក់ឯងគាត់តែគាត់ឃើញតែគាត់យើងទៅលក់ឲ្យគាត់គាត់អាចនឹង unfriend នៅ blog យើងចោលខ្ញុំមិនដឹងគាត់ថាពួកនឹងមកលក់ទៀតនេះប៉ុន្តែជាយុទ្ធសាស្ត្រទូទៅភាគច្រើនដែលគេធ្វើច្រើនហើយក៏មិនមែនថាយើងធ្វើតាមគេដែរប៉ុន្តែភាគច្រើនយើងត្រូវតំណងជាមួយអតិថិជនសិនតំណងសំណេះសំណាលេងសិនយើងត្រូវមើលថាអតិថិជនហ្នឹងយ៉ាងបើសិនយើងឆាតឬក៏និយាយលេងជាមួយសំណេះសំណាលគាត់បានយូរហើយយើងអាចដឹងថាគាត់ត្រូវការអីខ្លះឬក៏អាចដឹងចំណង់ចំណូលគាត់ចូលចិត្តអីអញ្ចឹងនៅពេលដែលយើងនិយាយត្រូវគ្នាហើយយើងអាចដឹងពីអតិជនបានខ្លះហើយយើងអាចហៅមើលឱកាសមួយឱកាសដែលឆ្លៀតពេលមួយអាចបញ្ចូលព័ត៌មានតាក់ទងជាមួយផលិតផលរបស់យើងទៅគាត់ខ្លះនិយាយយ៉ាងម៉េចឲ្យគាត់ចាប់អារម្មណ៍មកផលិតផលយើងយើងមានអីខ្លះនៅពេលដែលយើងបញ្ចូលបានគាត់ស្ដាប់យើងពេលនេះហើយគឺជាឱកាសក្នុងការបកស្រាយនៃផលិតផលរបស់យើងដែលយើងអាចលក់យើងអាចប្រម៉ូទយើងអាចបញ្យលឲ្យច្បាស់តើតើយើងមើលផលិតផលឬក៏ចំណាយទ្រព្យរបស់យើងនឹងឯងយុទ្ធសាស្ត្រក្នុងការបជ្រាបទៅបើសិនយើងទៅដាក់ចូលហ្មងអត់ចូលទេមិនងាយទទួលយកទេមនុស្សភាគច្រើនពេលយើងដាក់ទៅលក់ឲ្យគាត់ហ្មងគាត់បិទតែម្ដងគាត់មិនមើល
ថាមកមិនខ្ចីមើលតែបើសិនពេលខ្លះយើងមានតំណែងមួយគាត់រួចហើយយើងមានទៅថាការនិយាយស្ដីតំណែងប្រស័យតាក់ទងហ្នឹងវាល្អហើយចុះពេលហ្នឹងជាយុទ្ធសាស្ត្រមួយថ្ងៃបជ្រាបគឺយើងអាចបញ្ចេញឲ្យគាត់តិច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 ទៅដល់ពេលដែលគាត់ចាប់អារម្មណ៍ចាំយើងបញ្ចូលគាត់ខ្លាំងតាក់ទងចំណុចសំខាន់សំខាន់តាក់ទងនឹងផលប្រយោជន៍ដែលគាត់នឹងទទួលបានអីផ្សេងផ្សេងតែខ្ញុំមានរបបមិនហ្នឹងឯងអញ្ចឹងនៅពេលដែលយើងបជ្រាបគាត់បានហើយគាត់ប្រកាសជាចាប់អារម្មណ៍មកលើយើងហើយនឹងជាឱកាសក្នុងពេលលក់ក្នុងពេលដែលយើងកំពុងលក់ទី2នៅពេលដែលយើងបជ្រាបគាត់បានហើយយើងត្រូវបញ្យល់គាត់បញ្យល់យ៉ាងម៉េចបញ្យល់គាត់ពីតប្រយោជន៍នៃអចលនទ្រព្យនៃផ្ទះល្វែងដីឡូឬក៏សក្តានុពលដែលគាត់ទទួលបាននៅពេលដែលគាត់ទិញឬក៏ផលិតផលរបស់យើងនៅពេលដែលគាត់ទិញថាផលិតផលរបស់យើងឬក៏សេវាកម្មរបស់យើងតែតែមួយសេវាកម្មគាត់ប្រើសេវាកម្មរបស់យើងគាត់នឹងទទួលបានខ្លះចំណេញអ្វីខ្លះចំណេញពេលវេលាឬក៏ថវិកានៅពេលដែលគេបញ្យល់គាត់ថាផលិតផលយើងល្អសេវាកម្មយើងល្អរហ័សតាន់ចិត្តឬក៏អចលនទ្រព្យរបស់យើងវាមានសក្តានុពលខ្លាំងជុំវិញនឹងតំបន់សេដ្ឋកិច្ចកំពុងអភិវឌ្ឍខ្លាំងហើយមនុស្សកំពុងតដើមគ្នាទិញឬក៏តំបន់ហ្នឹងរយៈពេល5ខែក្រោយ6ខែក្រោយឬក៏មួយឆ្នាំក្រោយវានឹងឡើងគុណនឹង3គុណនឹង4អញ្ចឹងអាពេលនេះហើយគឺគាត់អាចចាប់អារម្មណ៍យើងអាចប្រម៉ូតយើងអាចបញ្យល់ពីអត្ថប្រយោជន៍ដែលគាត់នឹងទទួលបាននៅពេលដែលគាត់ប្រើប្រាស់សេវាកម្មឬក៏ផលិតផលរបស់យើងឬក៏ទិញចំណាត់របស់យើងអញ្ចឹងនៅពេលដែលយើងប្រាប់គាត់ច្បាស់ហើយអាហ្នឹងជាពេលមួយដែលគាត់នឹងចាប់អារម្មណ៍នឹងពុកជ្រោយនឹងគាត់ចង់បានគាត់ពីមុនមកគាត់ចង់ចង់បានប៉ុន្តែនៅពេលដែលគាត់ដឹងថានៅពេលដែលគាត់ទិញឬក៏ប្រើប្រាស់ផលិតផលឬក៏សេវាកម្មរបស់យើងគាត់នឹងទទួលបានផលចំណេញពេលហ្នឹងហើយដែលគាត់ត្រូវបើកចិត្តគិតថាគាត់គួរទិញឬក៏មិនគួរទិញអាហ្នឹងតាក់ទងជាមួយនឹងចំណុចក្នុងពេលលក់បាទហើយមួយទៀតយើងត្រូវធ្វើម៉េចខ្លះយើងត្រូវស្វែងយល់ពីអតិជនតើអតិជនយើងមានលទ្ធភាពយើងត្រូវថាស្វែងយល់ពីអតិជនរបស់យើងថាតើអតិជនរបស់យើងហ្នឹងគាត់មានលទ្ធភាពប៉ុណ្ណាអតិជនរបស់យើងស្ថិតនៅក្នុងអតិជនបែបណាអតិជនយើងមាន3មានកម្រិតទាបមធ្យមហើយនិងកម្រិតខ្ពស់អញ្ចឹងថាយើងមិននិយាយទាបហ្នឹងជាអតិជនដែរយ៉ាងម៉េចទេប៉ុន្តែយើងមាន3ហ្នឹងឯងទៅទូទៅអញ្ចឹងហើយយើងត្រូវស្វែងយល់ថាអ្នកដែលយើងនិយាយជាមួយហ្នឹងគាត់ស្ថិតនៅក្នុងចំណុចមួយណាទី1ទី2ឬក៏ទី3ទាបមធ្យមឬក៏ខ្ពស់ចឹងផលិតផលឬក៏សេវាកម្មមួយណាដែលគាត់គូសប្រាពេលខ្លះមនុស្សយើងមិនមែនថាបែងចែកទាបខ្ពស់អីទេប៉ុន្តែមនុស្សយើងពេលខ្លះគាត់ក៏ត្រូវការសេវាកម្មទៅតាមហ្នឹងដែរចឹងអញ្ចឹងហើយបើសិនឧទាហរណ៍ថាតិជនយើងគឺគាត់ចង់បានរបស់ល្អចង់បានសេវាកម្មល្អលឿនរហ័សទាន់ចិត្តឬក៏គាត់ពេលខ្លះតម្លៃគាត់គាត់ថាតម្លៃប៉ុណ្ណឹងអត់អីអូនសំខាន់ច្បាស់លាស់មួយបងខាន់អូនឯងធ្វើឲ្យច្បាស់លាស់មួយបងតម្លៃប៉ុណ្ណឹងមិនបញ្ហាអញ្ចឹងនេះហើយជាជនគេហៅអតិជនខ្ពស់អតិជននៅក្នុងកម្រិតខ្ពស់ដែលគាត់មិនពេលខ្លះគាត់ខ្វល់ពីតម្លៃប៉ុន្តែមិនមែនមិនខ្វល់ពីតម្លៃហើយយើងត្រូវដាក់តម្លៃខ្ពស់គាត់ឯងមិនមែននេះគាត់តម្លៃប៉ុណ្ណឹងគាត់ទទួលយកបានហើយប៉ុន្តែគាត់ចង់បានសេវាកម្មមួយដែលលឿនហើយរហ័សទាន់ចិត្តអញ្ចឹងយើងត្រូវដាក់ក្នុងប្រភេទអីអញ្ចឹងបើគាត់ចង់បានរបស់ល្អយើងត្រូវនេះអូយើងស្គាល់ផលិតផលយើងអស់ហើយអញ្ចឹងយើងត្រូវប្រាប់គាត់ថាអូផលិតផលនេះសេវាកម្មនេះឬក៏ចំណត់របស់កន្លែងនេះកន្លែងកែងកន្លែងផ្លូវចូលមុខផ្លូវហែងបែកទី4អញ្ចឹងយើងរកស៊ីបានច្បាស់ហើយឥឡូវហ្នឹងរៀងថ្លៃជាងគេប៉ុន្តែវាជាអ្វីដែលគាត់ចង់បានរបស់ហ្នឹងរៀងថ្លៃតែវាប្រើទៅវាគុណភាពល្អអាវហ្នឹងរៀងថ្លៃតែពាក់ទៅសង្ហាឬក៏ស្បែកជើងនឹងវារៀងថ្លៃតែពាក់ទៅវាសង្ហាវាស្រួលពាក់វាអីចឹងទៅវាមានតែវាមានម៉ូដមាន brand អីចឹងទៅអញ្ចឹងហើយអ្វីទាំងហ្នឹងតែគាត់ចង់បានបើសម្រាប់អ្នកមជ្ឈុំគាត់ថាលុយគាត់មានគួរសមដែរអញ្ចឹងគាត់ចង់បានមួយម៉ោងនេះមកចូលគេចោះអីចឹងទៅអញ្ចឹងហើយវាមានផលិតផលដែលយើងសិក្សារួចហើយថាតម្លៃប្រហែលដែលស័ក្តិសមរបស់គាត់អញ្ចឹងហើយយើងត្រូវយកអាកន្លែងហ្នឹងទៅយកប្រាប់គាត់តាក់ទងជាមួយគាត់ហើយបយោពីអត្ថប្រយោជន៍ដែលគាត់នឹងទទួលបានគាត់ចង់បានតម្លៃមធ្យមអត្ថប្រយោជន៍ដែលគាត់ទទួលបាននឹងមធ្យមឬក៏អាចច្រើនជាងមធ្យមអានេះតាក់ទងជាមួយនឹងជាក់ស្ដែងដែលយើងសិក្សាហ្នឹងឯងមួយទៀតកម្រិតដែលគាត់ថាគាត់អត់មានលទ្ធភាពទេគាត់មានលុយតិចអាចមានលុយតិចហ្នឹងអញ្ចឹងគាត់បានតែញ៉ៃគាត់ក៏
អ្នកដែលមានកម្រិតទាបហ្នឹងយើងអាចសិក្សាក៏បានច្រើនហើយយុទ្ធសាស្ត្រមួយទៀតអាចថាយើងហិនប្រថុយមួយគាត់ពេលខ្លះបើយើងគាត់ស្គាល់គាត់ច្បាស់ហើយសេវាកម្មឬក៏ផលិតផលរបស់យើងយើងអាចជឿគាត់សិនជឿគឺដាក់ប្រដាឲ្យគាត់សិននៅពេលដែលគាត់មកទិញរបស់យើងគាត់ថាបងអត់មានលុយទេបងអត់ទាន់មានលុយឥឡូវអត់ទាន់មានលុយអញ្ចឹងមានថាឬក៏គាត់អត់សូវចង់ទិញប៉ុន្តែនៅពេលដែលយើងទំនាក់ទំនងគាត់បានហើយបងបងឯងអត់ទាន់មានលុយក៏អាចទិញបានដែរចាំបងឯងមានលុយចាំឲ្យមកប្អូនក៏បានដែរចាំបងឯងមានលុយចាំបងតិចតិចមកក៏បានដែរបងរំលោះជាមួយនឹងមួយខែតែ100ក៏បានក៏បងឯងងាយខ້ອຍទៅបងឯងបើបងឯងចាំសំលុយបានហ្មងអារបស់ទាំងអស់ហ្នឹងវាឡើងថ្លៃឬក៏អារបស់ទាំងអស់ហ្នឹងវាអាចគេលក់អស់បងឯងអត់មានឱកាសប្រើទេអញ្ចឹងបើបងឯងមានលុយតិចបងឯងអាចធ្វើការបងរំលោះឬក៏បងឯងចាំមានលុយចាំឲ្យប្អូនទិញសិនយកទៅប្រើសិនណាបងចាំមានលុយចាំឲ្យមកអញ្ចឹងអានេះហើយដែរយុទ្ធសាស្ត្រក្នុងការលក់ដែរធ្វើឲ្យអតិថិជនយើងបាក់មកលើយើងគាត់បាក់ចិត្តមកលើយើងពេលដែលគាត់បាក់ចិត្តមកលើយើងហើយគាត់មិនអាចហត់ពីយើងរួចទេមិនថាយើងតាក់គាត់ទេប៉ុន្តែអានេះជាយុទ្ធសាស្ត្រតាក់ទាញគាត់មែនទេនឹងហើយដែលយើងពេលខ្លះយើងអាចមានការបន្ថយគាត់យើងអាចបដាឲ្យគាត់សិនប៉ុន្តែសំខាន់យើងជឿជាក់ថាអតិជននឹងបងលើយើងនៅពេលដែលគាត់មានលុយអញ្ចឹងយើងត្រូវស្វែងយល់ខ្លួនឯងអានេះជាចំណុចខ្លាំងរបស់យើងនៅពេលដែលយើងលក់សម្រាប់តែអ្នកដែលគាត់មានលទ្ធភាពទាបឬក៏តិចពោនៅយើងមិនអាចមានចំណូលដូចគ្នាទេហើយចិត្តក៏ចង់បានដូចគ្នាដែរអ្នកខ្លះទោះគាត់មានលុយច្រើនក៏គាត់នៅតែចង់ចំណាយតិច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 ដែរនៅគាត់ចង់បង់រំលោះឬក៏គាត់ចង់បន្តបង់ជាអាយុថាកំណត់បង់ជាដំណាក់កាលទី1ទី2ទី3ទី4អីចឹងដែរអញ្ចឹងហើយអ្នកខ្លះមិនមែនគាត់យកលុយទាំងអស់ទៅដាក់ទាំងអស់ហ្មងទេគាត់ត្រូវយកលុយគាត់ទៅធ្វើអីផ្សេងហើយគាត់ចង់ចំណាយតិចតិចជាមួយអ្វីដែលយើងលក់ឲ្យគាត់ហ្នឹងអានេះតាក់ទងជាមួយនឹងយើងប្រាប់ពីផលប្រយោជន៍តាក់ទងមតិជនយើងត្រូវ follow up ជាមួយតិជនបែបណាដែលយើងនឹងលក់ឲ្យផលបែបណាហ្នឹងអានឹងទីមួយទៀតហើយមួយទៀតយើងឡើងចូលមិញហ្នឹងយើងស្វែងយល់ពី promotion ប៉ុន្តែពេលហ្នឹងក៏ពងលក់អញ្ចឹងយើងត្រូវប្រាប់ពី promotion របស់គាត់យើងត្រូវប្រាប់គាត់ពី promotion យ៉ាងម៉េច promotion ក្រុមហ៊ុនយើងមានចាប់ពីថ្ងៃណាដល់ថ្ងៃណាប្រហែល50% 40% 30% ទៅតាមអ្វីដែលយើងអាចមានអាចធ្វើបាននៅពេលដែលផលិតផលមួយសេវាកម្មមួយមាន promotion គឺតែងតែមានផតកំណត់អញ្ចឹងហើយតេជជនយើងចង់បានតម្លៃធូរថ្លៃអញ្ចឹងយើងប្រាប់ថាអូបង promotion ខ្ញុំមានតាមមួយសប្តាហ៍ឯងឬក៏មានតាម15ថ្ងៃឯងអញ្ចឹងបើបងអញទិញនៅក្នុងពេលហ្នឹងបងអាចចំណេញបានប៉ុណ្ណេះអាចចំណេញបានពាក់កណ្ដាលទៅហើយបងអាចមានទទួលបានអត្ថប្រយោជន៍អីផ្សេងទៀតយើងមើលភាគច្រើនកន្លែងណាក៏ដោយផ្សារទំនើបផ្សារទូទៅការចោះឈ្មោះរៀនឬក៏ធ្វើអីផ្សេងផ្សេងក៏ដោយតែងតែមានតម្លៃ2អត់ឲ្យមានតម្លៃ1ទេគេលក់អីក៏ដោយគេមានតម្លៃ2តម្លៃពេញនិងតម្លៃប្រម៉ូសិនប៉ុន្តែតម្លៃប្រម៉ូសិនហ្នឹងវាមានផុតកំណត់អញ្ចឹងយើងគួរតែប្រាប់តិចជនយើងឲ្យច្បាស់ថាគាត់គួរតែទិញនៅក្នុងពេលណាបានតម្លៃប្រម៉ូសិនប្រម៉ូសិនយើងផុតនៅក្នុងថ្ងៃណាប្រម៉ូសិនកាន់តែដូចថាប្រម៉ូសិនយើងកាន់តែឆាប់ផុតកំណត់តិចជនយើងបើសិនជាផលិតផលយើងល្អហើយតិចជនយើងកាន់តែកជ្រោលមកកាន់តែចង់បានខ្លាំងតិចឧទាហរណ៍បងមួយអាទិត្យទេតាមួយអាទិត្យដាច់ឯងបងអញទិញអត់ទាន់ទេផតមកទៅនឹងតម្លៃពេញឬក៏គ្រាន់តែតម្លៃប្រម៉ូសិនហ្នឹងគេទិញអស់បាត់ហើយអញ្ចឹងបើបងឯងទិញអត់ទាន់ទេបងអាចខាតអាចនឹងបាត់បង់ឱកាសក្នុងការប្រើប្រាស់ឬក៏អាចបាត់បង់ឱកាសក្នុងផលចំណេញតែទិញហ្នឹងអញ្ចឹងប្រម៉ូសិនគឺសំខាន់មែនទែនផលិតផលអីក៏ត្រូវតែមានប្រម៉ូសិនដែរយុទ្ធសាស្ត្របើសិនយើងអត់មានប្រម៉ូសិនក្នុងការលក់ឲ្យគេទេយើងនឹងលក់ប្រយោលទិញក៏ទិញមិនទិញក៏ហីតែតម្លៃពេញដាក់លក់ទិញក៏ទិញទិញហើយគេសួរចោះតម្លៃអត់ទេតម្លៃពេញអានេះជាមិនងាយមានអ្នកទិញតោះតែគេត្រូវការណាគេទិញគាត់ថាទិញតាមចង់បានទិញតាមអារម្មណ៍មិនងាយតោះតែគេតម្រូវការបានគេទិញតម្លៃថេគាត់ថាទិញតាមអារម្មណ៍ប្រម៉ូសិនហ្នឹងគឺជាកត្តាដែលតាក់ទាញអារម្មណ៍របស់មនុស្សតែពេលដែលយើងមានប្រម៉ូសិនពេលខ្លះមនុស្សអត់ត្រូវការប៉ុន្តែអីធូរថ្លៃដែរតែខ្លះអត់នៅពេលដែលឃើញប្រម៉ូសិនតម្លៃវាទាបពេលហ្នឹងគាត់អត់ចង់បានទេ
ប៉ុន្តែគាត់នឹងគិតថាតម្លៃវាទាបតម្លៃទាបបាច់ចាំផុតប្រម៉ូសិនតម្លៃថ្លៃថ្ងៃណាដែលគាត់ចង់ប្រើគាត់ទិញគាត់ទិញថ្លៃអញ្ចឹងគាត់ទិញទុកឲ្យហើយគាត់ទិញទុកនៅពេលណាដែលគាត់ត្រូវការទុកគាត់ត្រូវការគាត់គាត់ឃើញតម្លៃទាបគាត់គាត់ទិញដែរនៅភាគច្រើនអានេះតែតើមួយយុទ្ធសាស្ត្រក្នុងការប្រម៉ូសិនតែតើមួយប្រម៉ូសិនហើយមួយទៀតឥឡូវយើងប្រាប់ពីប្រម៉ូសិនរួចអស់ហើយយើងអាយថាបើសិនជាគាត់ទិញសិនគាត់ទិញយើងត្រូវបន្ថែមជូនអីយើងមានសេវាកម្មអីខ្លះសម្រាប់ថែមជូនទេជនដូចថែមជូនអីមួយអ្នកលក់ផលិតផលមានរបស់អីថែមអ្នកលក់សេវាកម្មមានអីថែមអើបងឯងប្រើសេវាកម្មហ្នឹងហើយឯងក្រោយបងឯងប្រើលើសពី3ដងបងឯងមកប្រើសេវាកម្មម្ដងទៀត free ជូនអត់គិតថ្លៃអញ្ចឹងទៅឬក៏មានពាក្យសម្ដីថ្លែងអំណរគុណអែមលហែមទៅកាន់គាត់អរគុណដែលបងឯងបានប្រើប្រាស់សេវាកម្មហ្នឹងអរគុណដែលបងឯងទិញផលិតផលហ្នឹងអរគុណខ្លាំងមែនទែនហើយបងឯងនឹងទទួលបានផលចំណេញបាទថ្ងៃក្រោយបងឯងមានបញ្ហាហើយបងឯងតាក់ទងទៀតមកតាក់ទងខាងខ្ញុំមកខ្ញុំនឹងតាមជួយតាមដោះស្រាយជូនបងបងឯងមានបញ្ហាអីប្រាប់ប្អូនមកប្រាប់ខ្ញុំមកអញ្ចឹងទៅអញ្ចឹងតាក់ទងជាមួយនឹងការថ្លែងអំណរគុណយើងក៏ត្រូវថ្លែងអំណរគុណដល់អ្នកទិញឬក៏អ្នកមិនទិញដែរបើសិនជាគាត់ចំណាយពេលស្ដាប់យើងហើយគាត់សម្រេចចិត្តទិញឬក៏មិនទិញយើងត្រូវថ្លែងអំណរគុណប៉ុន្តែពេលថ្លែងអំណរគុណយើងមិនត្រូវពេលហ្នឹងទេយើងត្រូវបិទការលក់សិនយើងបិទការលក់សិនបិទការលក់មានថាយើងប្រម៉ូទផលិតផលយើងរួចអស់ហើយប្រាប់ពីអត្ថប្រយោជន៍ដែលនឹងទទួលបានរួចអស់ហើយយើងត្រូវបិទការលក់ចំណងបិទការលក់គឺបងផលិតផលហ្នឹងល្អវាខ្លាំងល្អខ្លាំងហើយមនុស្សក៏ត្រូវការច្រើនឬក៏ដីកន្លែងហ្នឹងវាល្អខ្លាំងមានសក្តានុពលខ្លាំងរោងចក្រជាមនុស្សត្រូវការច្រើនបើសិនមកពេលហ្នឹងបងអត់ទិញនៅក្នុងតម្លៃប្រម៉ូសិនទេបងចាំទិញពេលក្រោយបងអាចចំណាយលុយច្រើនបើសិនមកពេលហ្នឹងបងអត់ទិញទេថ្ងៃក្រោយគេទិញអស់បងចាំមានលុយគ្រប់មកទិញបងអាចចំណាយលុយច្រើនវាឡើងថ្លៃវានឹងឡើងថ្លៃបងឯងនឹងការខាតបង់បងឯងអាចចំណាយពេលច្រើនបើបងឯងចាំសំលុយគ្រប់ហើយបានមកទិញបងឯងនឹងមានការខាតបង់ពេលវេលាច្រើនបងឯងនឹងអាចនឹងថាទិញរបស់នឹងអត់បានឬក៏មិនមានលទ្ធភាពក្នុងការទិញបើបងឯងចាំសំលុយគ្រប់មកទិញវាឡើងថ្លៃផុតបាត់ហើយតែបើបងឯងទិញពេលហ្នឹងបងឯងចំណាយលុយតិចចំណាយលុយតិចហើយយើងអាចទទួលបានរបស់មួយដូចគេដែរឬក៏ផលិតផលបើសិនមកឯងផលិតផលនឹងលើមនុស្សទៅការច្រើនណាហើយអាសានអាចស្តុបទៀតបើពេលហ្នឹងមកឯងអត់ទិញទេហើយពេលក្រោយមកឯងមកទិញវាអត់មានអញ្ចឹងទៅអញ្ចឹងហើយជាការខាតបង់ប្រតិជនបើសិនគាត់ដឹងថាគាត់មិនទិញហើយគាត់នឹងខាតឬក៏គាត់មិនទិញមកឯងបើសិនមកឯងអត់ទិញទេបើឯងនឹងស្ដាយក្រោយបើឯងនឹងរត់ទិញអាវ័យដែលល្អអញ្ចឹងអត់មានហើយក៏ប្រហែលនឹងរត់ទិញអញ្ចឹងទៅអញ្ចឹងនៅពេលដែលយើងបាត់ការលក់ណាអាចជាចំណាប់អារម្មណ៍មួយដែលធ្វើអតិជនគាត់ពេលគាត់គិតម្សាទៀតគាត់គិតថាពិចារណាទៅបើមិនទិញខ្លាចទិញអត់ទាន់គេឬក៏ទិញអត់បានឬក៏បើចាំទិញពេលក្រោយអាចថ្លៃជាងហ្នឹងអញ្ចឹងហើយវាជាយុទ្ធសាស្ត្រមួយខាងធ្វើឲ្យអតិជនគេជ្រុលទៀតពុះជ្រុលមិនទៀតគិតសាថ្មីម្សាទៀតគិតថាទិញឬក៏មិនទិញគាត់ថាតែបើសិនផលិតផលយើងតម្លៃមើមមើមអតិជនគាត់អត់ពិចារណាយូរតែបើតម្លៃថ្លៃដូចជាណាត់ទ្របមិនងាយទេងាយបាត់ការលក់ឲ្យគេមកទិញភ្លាមទេចំណាក់ទ្រពវាមានថ្លៃវាចាប់ពីរាប់ពាន់ដុល្លារឡើងទៅអញ្ចឹងមនុស្សដែលត្រូវចំណាយលុយប្រាក់ខែរាប់ខែមកទិញរបស់ដែលថ្លៃរាប់ពាន់រាប់ម៉ឺនគេត្រូវការពិចារណាខ្ពស់អញ្ចឹងមិនមែនថាយើងប្រម៉ូទនៅពេលហ្នឹងគាត់អត់ទិញហើយយើងត្រូវស្ដាយក្រោយទេយើងបើសិនជាគាត់តែទៅមកចំណាក់ទ្របើសិនគាត់អត់ទិញពេលហ្នឹងគាត់មិនមែនថាគាត់អត់ទិញគាត់អាចទៅពិចារណាសិនអញ្ចឹងបើយើងត្រូវកត់ឈ្មោះគាត់ទុកម្នាក់ហ្នឹងគាត់តែទៅមកយើងហើយគាត់ចាប់ប្រមដែរគាត់ថាមើលទៅគាត់អត់តាន់ចង់បានឬក៏តាន់ចង់ទិញដោយសារប្រហែលជាមានបញ្ហារ៉ែធម៌សម្រាប់គាត់អញ្ចឹងយើងអាចកត់ឈ្មោះទុកថ្ងៃណាមួយពីថ្ងៃក្រោយយើងអាចទៅទៅគាត់ទៅយ៉ាងមិនហើយគាត់យ៉ាងមិនដែរបងចំពោះតម្លៃហ្នឹងប្រម៉ូសិនក៏ចិត្តផុតដែរតែបងមានចង់ទិញទុកអីទេបើបងទិញទុកបងនឹងចំណេញច្រើនអានឹងតែទៅជាមួយនឹងក្រោយពេលលក់ឯងពេលខ្ញុំនិយាយចូលបន្តិចព្រោះតេជនពេលខ្លះយើងត្រូវកត់ឈ្មោះទុកដែរព្រោះគាត់មិនទិញពេលហ្នឹងក៏ពេលកំពុងទិញគាត់មិនទិញក៏គាត់ត្រូវការពិចារណាសិនព្រោះថ្លៃផលិតផលរបស់យើងវាថ្លៃឬក៏លុយវាច្រើនអញ្ចឹងនៅយើងត្រូវការពិចារណាយូរមិនមែនថាទៅទិញទិញភ្លាមទេមិនដូចផលិតផលប្រើប្រាស់ធម្មតាធម្មតាអញ្ចឹងលុយតិចពេលខ្លះសម្រាប់ចិត្តភ្លាមភ្លាមបានតែលុយច្រើនអត់អាចសម្រាប់ចិត្តភ្លាមភ្លាមបានទេអញ្ចឹង
ហើយមួយទៀតនៅពេលដែលយើងនិយាយជាមួយអតិថិជនហើយទិញឬក៏មិនទិញយើងត្រូវថ្លែងអំណរគុណទៅកាន់អតិថិជនអរគុណច្រើនមែនទែនដែលចំណាយពេលនិយាយលេងជាមួយខ្ញុំស្ដាប់ខ្ញុំបកស្រាយអរគុណច្រើនមែនទែនហើយថ្ងៃក្រោយបើមានឱកាសអីអាចជួបគ្នាសុំជួបណាត់ជួបអ៊ីចឹងទៅឬក៏អាចមានឱកាសអីវ៉ៃជួយផ្ដល់ឲ្យខ្ញុំផងយើងមិនថាយើងនៅក្នុងការហ្នឹងយើងផ្ដល់គេប៉ុន្តែបើសិនមានអីល្អៗវ៉ៃជួយផ្ដល់ឲ្យខ្ញុំផងបងឯងមានអីលក់ឃើញគេលក់តាណាអីបងឯងជួយប្រាប់ខ្ញុំផងអញ្ចឹងតែយើងធ្វើធ្វើមិនគឺប្រកាសតំណែងមួយអតិជនហ្នឹងហ្មងអញ្ចឹងថាអរគុណមែនទែនហ្មងសម្រាប់ថ្ងៃហ្នឹងដែលជជែកលេងខ្ញុំយ៉ាងច្រើនហើយខ្ញុំពិតជាអរគុណដែលបងព្រមស្ដាប់ព្រមទទួលហើយអ្វីដែលខ្ញុំនិយាយហ្នឹងគឺមានមែនសិតជាការប៉ុណ្្នឹងអស់ហេគាត់ថានេះបងត្រូវការពិចារណាចំណាមើលដែរមែនថាខ្ញុំនិយាយកុហកទេប៉ុន្តែខ្ញុំនិយាយបងកំដានអាជឿអញ្ចឹងហើយបងត្រូវគិតមើលថាតើអ្វីដែលខ្ញុំនិយាយហ្នឹងវាពិតអត់ហើយអ្វីដែលបងឃើញហើយអ្វីដែលខ្ញុំនិយាយហ្នឹងវាដូចគ្នាដូចអ្វីដែលខ្ញុំនិយាយអត់របស់ដែរអញ្ចឹងពេលខ្លះត្រូវការឃើញផ្ទាល់ដែរអញ្ចឹងហើយបងអាចយកទៅពិចារណាសិនហើយចាំពេលក្រោយខ្ញុំទៅគេឬក៏បងអាចទៅខាងខ្ញុំវិញបាននេះជានាមរបស់បានរបស់ខ្ញុំឬក៏នេះជាលេខទូរស័ព្ទរបស់ខ្ញុំនេះជា Facebook របស់ខ្ញុំអញ្ចឹងដែរអញ្ចឹងអាចនេះគឺជាកំពុងលក់អញ្ចឹងដែរកំពុងលក់អូខេបញ្ចប់ចំណុចទី2កំពុងលក់ពេលខ្ញុំបញ្ចប់ដំណឹងហើយចូលដល់ចំណុចទី3ចំណុចទី3ក្រោយពេលលក់អញ្ចឹងមិនថាយើងលក់អស់ហើយណាមានអ្នកទិញមានអ្នកអត់ទិញអញ្ចឹងក្រោយពេលលក់យ៉ាងម៉េចក្រោយពេលលក់យើងអាចចេះកត់ឈ្មោះអតិជនទុកតិជនណាតែញរួចហើយតិជនណាមិនតន់តែញសិតតាជាតិជនទាំងអស់មានតិជនមិនតែញហើយប្រឡែងគាត់ចោលទេគាត់មិនតែញនៅពេលហ្នឹងគាត់អាចតែញនៅពេលក្រោយគាត់មិនតែញរបស់ហ្នឹងគាត់អាចតែញរបស់ផ្សេងអញ្ចឹងទេអញ្ចឹងហើយថាគាត់ឈ្មោះគាត់ទៅឈ្មោះអីឈ្មោះអីត្រូវការផលិតផលអីត្រូវការតម្លៃប្រមាណតាក់ទងមួយមិនមិនគាត់ទុកតាក់ទងទៅគាត់តាក់ទងទៅថាឥឡូវចង់បានអត់ឥឡូវមានហើយបងអ្វីដែលឥឡូវរបស់ដែលដាច់ stop នឹងមានហើយអត់ឡៃនឹងមានហើយអត់ឡៃខ្ពស់ថ្លៃទៀតនឹងមានហើយតំបន់នេះគេចាប់ដើមហើយបងត្រូវការមកមើលអីអត់ផលិតផលនឹងយកចូលមកហើយឥឡូវមាន stock វិញហើយបងត្រូវការអត់អញតាក់ទងជាមួយអ្នកដែរមិនតន់ទិញអ្នកទិញហើយអ្នកទិញហើយបងឥឡូវបងឯងទិញទៅនឹងការប្រើប្រាស់យ៉ាងម៉េចដែរងាយស្រួលប្រើទេបងល្អទេគុណភាពយ៉ាងម៉េចដែរសមនឹងតម្លៃទេហើយបងឯងខ្ញុំសប្បាយចិត្តមែនទែនដែលបងឯងទទួលបានរបស់ល្អហើយប្រើទៅត្រូវបងឯងឆ្នាំដែលបងឯងទិញទៅនឹងលេបត្រូវទេបងឆ្នាំសម្រក់ទម្ងន់ប្រើទៅស្រក់ទេបងឯងប្រើតាមប្រើប្រាស់ទៅតាមលក្ខខណ្ឌត្រឹមត្រូវដែរទេប្រើប្រាស់តាមពេលតាមម៉ោងដែរទេយើងត្រូវជួយដាស់តឿនគាត់ពេលខ្លះគាត់ព្រោះគាត់ទិញទៅមែនតែគាត់ប្រើអត់ចាំគោលដៅអត់ចាំពេលដែលគាត់ត្រូវប្រើដល់ពេលអញ្ចឹងទៅនៅពេលដែលគាត់ប្រើអត់ត្រូវពេលអត់ត្រូវជាមួយការណែនាំរបស់ឆ្នាំឬក៏របស់ផលិតផលគាត់អត់ទទួលបានគុណភាពទេដល់ពេលដែលគាត់អត់ទទួលបានគុណភាពគាត់ថាផលិតផលអន់អញ្ចឹងវាជាបញ្ហាមួយអញ្ចឹងយើងត្រូវតាមដានទេជនថាគាត់ប្រើប្រាស់ទៅតាមអ្វីដែរប្រើប្រាស់ទៅតាមការណែនាំអត់ត្រូវពេលត្រូវម៉ោងអត់អញ្ចឹងតែនឹងតាក់ទងជាមួយនឹងការតាមដានវិទ្យជនហើយនៅពេលដែលយើងតាមដានជាមួយវិទ្យជនយើងត្រូវនិយាយល្អល្អឲ្យគាត់បានច្រើនលើកទឹកចិត្តគាត់ឬក៏មួយទៀតយើងអាចសាកសួរគាត់ថាផលិតផលនឹងប្រែត្រូវហើយអាចនៅអ្នកនៅជាមួយមិត្តភ័ក្តិមានត្រូវការទៀតអត់បងព្រោះឥឡូវមានបានមកច្រើនហើយមានឥឡូវ stock ថ្មីទើបមានមកចូលថ្មីហើយមានផលិតផលថ្មីថ្មីច្រើនទៀតឥឡូវហ្នឹងមានប្រភេទនេះប្រភេទនេះបងឯងត្រូវការទៀតអត់យើងត្រូវសួរថាអតិជនយើងហ្នឹងអតិជនទិញហើយមិនប្រកាសថាគាត់មិនទិញទៀតណាគាត់បងឯងត្រូវការទៀតអត់បងឯងប្រើអស់នៅអញ្ចឹងយើងត្រូវសួរគាត់ទៀតដីហ្នឹងបងឯងទិញបានហ្នឹងឥឡូវនៅចិត្តហ្នឹងគេលក់ទៀតហើយទួលមករោងចក្រអញ្ចឹងតែអញ្ចឹងបងឯងចង់ទិញដីទុកទៀតអត់អញ្ចឹងតែតែទៅជាមួយចំណាយទ្រព្យហ្នឹងបងឯងផ្ទះហ្នឹងធ្វើហើយបងឯងចង់ទិញទុកទៀតអត់អ្នកយើងមិនអាចមើលងាយអតិជនថាយើងអតិជនយើងមានលុយឬក៏អត់ទេជាងពេលខ្លះក៏អត់មានលុយប៉ុន្តែគាត់ចង់បានគាត់ប្រកាសជារកខ្ចីគេមកសិនឬក៏គាត់អាចស្រីលុយពីណាពីណីមកដើម្បីទិញសិនគាត់ចង់បានព្រោះអ្វីដែលគាត់មើលឃើញគឺចំណេញគាត់ទិញទៅចំណេញមែនអញ្ចឹងពេលខ្លះយើងមានរបស់ថ្មីឲ្យគាត់ទៀតគាត់ប្រកាសតែមកទិញទៀតដែរទោះគាត់អត់មានលុយក៏ដោយអញ្ចឹងតាក់ទងជាមួយនឹងការប្រម៉ូតក្រោយពេលយើងលក់តាក់ទងទៅគាត់ផ្ដល់អ្វីដែលថ្មីសម្រាប់គាត់គាត់ទិញរបស់នឹងហើយមិនប្រកាសថាគាត់មិនទិញរបស់ផ្សេងទៀតទេគាត់អាចទិញលទ្ធផលក្រោយរបស់ផ្សេងផ្សេងដែលយើងនឹងមានបន្តបន្តគាត់អាចជាអតិជនមួយជា fan របស់យើង
ពេលដែលយើងតាក់ទងចិត្តគាត់បានហើយគាត់នឹងតាមប្រាប្រាស់របស់យើងហូតហើយគាត់អាចតាមទិញជាមួយយើងហូតបើមិនគាត់ទិញរបស់យើងហើយគាត់ចំណេញច្រើនខ្ញុំតាក់ទងជាមួយប៉ុណ្ណឹងហើយមួយទៀតយើងដូចជាអស់ហើយខ្ញុំនិយាយមិញហ្នឹងវាតាក់ទងជាមួយនឹងក្រោយពេលលក់តាក់ទងជាមួយជនមានប៉ុណ្ណឹងឯងហើយជាចុងក្រោយនៅពេលដែលយើងសារប្រាពាក្យអរគុណអរគុណដែលបងប្រាសេវាកម្មហ្នឹងអរគុណដែលបងបានទិញផលិតផលហ្នឹងអរគុណដែលបងបានប្រើប្រាស់អរគុណច្រើនមែនទែនពាក្យអរគុណគឺងាយស្រួលនិយាយហើយប៉ុន្តែគាត់ថាពាក្យអរគុណវាមានអត្ថន័យជ្រាលជ្រៅមែនទែនអរគុណមួយម៉ាត់ហ្នឹងធ្វើឲ្យមនុស្សរំភើបពាក្យអរគុណដែលនិយាយទៅស្រាលស្រទន់អរគុណខ្លាំងណាស់ពាក្យអរគុណធ្វើឲ្យមនុស្សស្វាចិត្តធ្វើឲ្យមនុស្សមានអារម្មណ៍ល្អចឹងហើយជាងត្រូវអាសានិយាយពាក្យអរគុណនៅពេលដែលនិយាយបញ្ចប់ត្រូវសម្ដែងនៃការថ្លែងអំណរគុណចឹងយើងត្រូវនិយាយពាក្យអរគុណទៅកាន់គាត់ឲ្យបានច្រើននិយាយពាក្យអរគុណថាតើដូចចឹងនិយាយថាតើគឺអរគុណទៅកាន់អ្នកជំនួយបានប្រើប្រាស់អ្វីដែលយើងបាននិយាយកន្លងមកហ្នឹងឯងស្វាកម្មទទួលផលចំណាក់ទ្រពដីលោផ្ទះស្វែងផ្ទះវិឡាយចឹងគេโอเคហើយឥឡូវក៏ចាប់ដែរហើយខ្ញុំអាចនិយាយច្រើនបន្តិចអូខេហើយសង្ឃឹមថាវីដេអូរបស់ខ្ញុំនឹងនៅមានចំណុចខ្វះខាតខ្ញុំដឹងថាខ្ញុំនៅមានចំណុចខ្វះខាតច្រើនហើយសូមលោកគ្រូហើយនឹងបងបងដែលបានកំពុងតាមដានសូមជួយកែលម្អផងព្រោះចង់អវត្តខ្លួនទៅមុខទៀតឲ្យកាន់តែល្អជាងនេះហើយអញ្ជើញថាក្នុងកម្រិតហងថ្ងៃហ្នឹងគឺកម្រិតមួយដែលអត់ដឹងថាវាក្នុងកម្រិតណាប៉ុន្តែអ្នកអរគុណអាចវាចម្លើយបានថាខ្ញុំស្ថិតនៅក្នុងកម្រិតណាខ្ញុំអាចធ្វើបានប្រមាណហើយអញ្ចឹងអាចជួយលើកស្ទួយខ្ញុំផងជួយកែលម្អខ្ញុំផងដើម្បីឲ្យខ្ញុំអភិវឌ្ឍទៅមុខទៀតហើយខ្ញុំពិតជាអរគុណខ្លាំងមែនទែនសម្រាប់បងប្អូនអរគុណដែលបានចូលរួមស្ដាប់នឹងអ្វីដែលខ្ញុំនិយាយហើយអរគុណសម្រាប់ការកែលម្អអរគុណលោកគ្រូដែលតែងតែណែនាំដែលតែងតែប្រាប់បង្ហាញផ្លូវផ្ដល់ទីសាល្អៗក្នុងការធ្វើហើយជាចុងក្រោយខ្ញុំអរគុណច្រើនមែនទែនហើយសង្ឃឹមថាវីដេអូនេះនឹងវីដេអូក្រោយៗទៀតខ្ញុំនឹងធ្វើឲ្យល្អជាងនេះអរគុណអរគុណអូខេបាយបាយ